បាទលោកអ្នកនាងជាទីមេត្រីជាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងកញ្ញាទស្សនាកិច្ចសម្ភារពិសេសរវាងខ្ញុំបាទជាមួយនឹងលោកសំរៀងស៊ីប្រធានចលនាសង្គ្រោះជាតិជុំវិញយុទ្ធនាការដំបូងរបស់ចលនាសង្គ្រោះជាតិដែលទើបនឹងត្រូវបានបង្កើតឡើងបទសម្ភារនេះខ្ញុំបាទបានសម្ភារនៅក្នុងកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីមុននេះបន្តិចបាទសូមអញ្ជើញទស្សនាដូចតទៅខ្ញុំបាទសូមជម្រាបសួរលោកសំរៀងស៊ីម្ដងទៀតបាទជម្រាបសួរបាទបាទអរគុណទីប្រវត្តិយើងអាចភ្ជាប់គ្នាបានហើយខ្ញុំបាទសូមអភ័យទោសផងដែរមុននឹងការផ្សាយយើងធ្វើតេស្តបានត្រឹមត្រូវហើយក៏ប៉ុន្តែបញ្ហាបច្ចេកទេសជាទូទៅតែងតែមានបញ្ហានឹងជានិច្ចភ្ជាប់បានហើយពេលធ្វើតេស្តនៅពេលដែលផ្សាយមែនទែនលែងឮគ្នាតែម្ដងយ៉ាងណាក៏ដោយចុះយើងឮគ្នាហើយហើយខ្ញុំបាទសូមជម្រាបសួរលោកសំណួរទី1នេះលោកបានបង្កើតចលនាសង្គ្រោះជាតិនឹងបាន3ថ្ងៃហើយខ្ញុំបាទក៏បានទៅឃើញឃើញផ្ទាល់ភ្នែកដែរចំពោះការបង្កើតនៅទីក្រុងឡុងបេកនេះឃើញមានមនុស្សចូលរួមកុះកណាស់មានតំណាងអង្គការសង្គមស៊ីវិលមានមនុស្សសាមញ្ញដែលពីមុនមកមិនធ្លាប់ជាសមាជិកគណៈបកសង្គ្រោះជាតិក៏បានចូលមកអបអសាទរដល់អាដាមដែរក៏ប៉ុន្តែជាការសោកស្ដាយនៅវេលានោះត្រង់ថាអ្នកដែលមកចូលរួមចង់បញ្ចេញយោបល់ចង់បង្ហាញការគាំទ្រនឹងច្រើនពេកវាយុបពេកណាស់ទៅហើយហើយហាក់ដូចជាមិនឃើញមានកម្មវិធីសំណួរចម្លើយដូច្នេះហើយបានជាខ្ញុំបាទសូមអញ្ជើញអាដាមដែលជាប្រធានចលនាសង្គ្រោះជាតិថ្មីនេះដើម្បីចូលមកផ្ដល់ឱកាសឲ្យមានការសួរចម្លើយចំពោះអ្នកទាំងឡាយណាដែលនៅមានចម្ងល់ខ្លះខ្លះតាក់ទងនឹងបញ្ហានេះហើយចំពោះលោកអ្នកនាងដែលកំពុងតែតាមការផ្សាយរបស់យើងផ្ទាល់នេះបើសិនជាលោកអ្នកនាងមានចម្ងល់ទាំងឡាយណាតាក់ទងទៅនឹងទិសដៅសកម្មភាពរបស់ចលនាសង្គ្រោះជាតិនេះសូមអញ្ជើញចូលរួមសាកសួរលោកសំរៀងស៊ីដោយផ្ទាល់តែម្ដងហើយលោកអ្នកនាងគ្រាន់តែប្រាប់លេខលោកអ្នកនាងមកនៅក្នុងប្រទេសណាក៏ដោយដាក់នៅក្នុង comment ការផ្សាយ Facebook នេះយើងនឹងហៅលោកអ្នកនាងវិញដើម្បីចូលរួមសាកសួរសំណួរក៏ប៉ុន្តែសំណួរទី1របស់ខ្ញុំបាទនេះគឺតើជំហានដំបូងគេដែលលោកសំរៀងស៊ីនឹងបំផុសឲ្យមានដើម្បីបំផុសឲ្យមានធ្វើសកម្មភាពនៃចលនាសង្គ្រោះជាតិនេះតើលោកនឹងធ្វើអីមុនគេបាទសូមអញ្ជើញលោកសំរៀងស៊ីជំហានទី1គឺអំពាវនាវទៅដល់ប្រជាពលរដ្ឋខ្មែរគ្រប់រូបឲ្យត្រៀមខ្លួនធ្វើសកម្មភាពគ្រប់បែបយ៉ាងឲ្យតែសកម្មភាពនោះអហិង្សាធ្វើដោយសន្តិវិធីដើម្បីជំរុញឲ្យរដ្ឋាភិបាលលោកហ៊ុនសែនសព្វថ្ងៃនេះបដូរនយោបាយបដូរអេរីយ៉ាបគឺអនុញ្ញាតឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញឲ្យគណៈបកសង្គ្រោះជាតិចូលរួមក្នុងការបោះឆ្នោតខាងមុខឆ្នាំ2018ហើយឲ្យដោះលែងលោកប្រធានកឹមសុខានិងអ្នកទោសនយោបាយទាំងអស់ដើម្បីឲ្យស្ថានភាពនៅប្រទេសកម្ពុជាវិលត្រឡប់ទៅសភាពការដើមមុននឹងគេបានបង្ក្រាបគណៈបក្សសង្គ្រោះជាតិនិងសង្គមស៊ីវិលកាលពីឆ្នាំ2017
្ងៃនេះតែម្ដងលោកសំរងស៊ីយើងមានដំណឹងមកពីខាងប្រព័ន្ធផ្សព្វផ្សាយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនផងយើងមានតម្រុយខ្លះពីមេធាវីរបស់លោកកឹមសុខាផងរឿងដែលមិនធ្លាប់កើតមានសោះតាំងពីគេចាប់លោកកឹមសុខាយកទៅដាក់ពន្ធនាគារទៅពាំង plong ហ្នឹងខាងក្រុមមេធាវីដំបងឡើយសុំឲ្យគេគ្រាន់តែដូរការឃុំឃាំងហ្នឹងពីទៅពាំង plong មកភ្នំពេញក៏មិនបាននៅពេលដែលមានសវនាការស៊ើបសួរម្ដងសុំឲ្យមកស៊ើបសួរនៅអីតឡាការតាមធម្មតាក៏មិនបានគឺត្រូវតែទាំងអស់គ្នានឹងជិះឡានទៅដល់ទៅពាំង plong ក៏ប៉ុន្តែស្រាប់តែមានដំណឹងលេចឮថាស្អែកនេះមានការដឹកពីលោកកឹមសុខាពីទៅពាំង plong មកភ្នំពេញដើម្បីឲ្យមកឆ្លើយនៅក្នុងសាលាឧទ្ធរណ៍ចំពោះពាក្យសុំរបស់មេធាវីរបស់លោកសុំឲ្យលោកកឹមសុខានៅក្រៅឃុំហើយក្រុមមេធាវីរបស់លោកនឹងក៏មានសង្ឃឹមថានេះគឺជាតម្រុយល្អដែលលោកកឹមសុខាអាចនឹងត្រូវគេដោះលែងឲ្យមានសេរីភាពឡើងវិញឬមួយក៏ត្រូវគេឲ្យនៅក្រៅឃុំឬមួយរហូតដល់អាចឲ្យនៅក្រៅឃុំនៅក្នុងក្រុងភ្នំពេញនេះផងតើបើសិនជាលោកកឹមសុខាត្រូវគេដោះលែងវិញមែនហើយបន្ទាប់មកទៀតនឹងគណៈបកសង្គ្រោះជាតិនឹងក៏ត្រូវគេរៀបចំឲ្យមានឡើងវិញអនុញ្ញាតឲ្យមានឡើងវិញចូលរួមបោះឆ្នោតឡើងវិញតើចលនានឹងអាចនឹងរលាយបាត់ទៅវិញរំលាយទៅវិញដែរទេលោកសំរងស៊ីបាទពេលនឹងមែនយើងមិនចាំបាច់ធ្វើចលនាទេពីព្រោះចលនាសង្គ្រោះជាតិនឹងគឺមានគោលបំណងតែមួយគត់គឺឲ្យដោះលែងលោកកឹមសុខាដោះលែងជាបន្ទាន់ដោះលែងដោយគ្មានលក្ខខណ្ឌហើយដោះលែងអ្នកទោសនយោបាយអ្នកទោសមនសិការទាំងអស់និងបំណងរបស់យើងទី1បំណងទន្ទឹមគ្នានេះគឺឲ្យមានការរៀបចំការបោះឆ្នោតដោយត្រឹមត្រូវនោះគឺថាបើកចំហទូលំទូលាយគឺមានការចូលរួមពីគណៈបកសង្គ្រោះជាតិផងដែរតើតើមានការចូលរួមពីគណៈបកសង្គ្រោះជាតិទើបការបោះឆ្នោតនោះហៅថាជាការបោះឆ្នោតមែនទែនបើគ្មានវត្តមានគណៈបកសង្គ្រោះជាតិទេគឺជាការបោះឆ្នោតលេងសើចទេពីព្រោះមានតែគណៈបកតែ2ទេនៅលើឆាកនយោបាយនៅប្រទេសកម្ពុជាដែលយកជាការបានគណៈបកកណ្ដាលអំណាចសព្វថ្ងៃនិងគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងតែមួយគត់ដែលបានទទួលការគ្រប់គ្រងយ៉ាងសន្ធឹកសន្ធាប់យ៉ាងហោចណាស់យ៉ាងតិចណាស់ជាងពាក់កណ្ដាលនគរអញ្ចឹងចលនាសង្គ្រោះជាតិមានបំណងតែប៉ុណ្ណឹងឯងគឺបើកផ្លូវឲ្យគណៈបកសង្គ្រោះជាតិចូលរួមក្នុងការបោះឆ្នោតហើយខ្ញុំហើយប្រជាជាតិខ្មែរច្រើនណាស់លើលុបជឿជាក់ថាបើគណៈបកសង្គ្រោះជាតិចូលរួមក្នុងការបោះឆ្នោតគឺគណៈបកសង្គ្រោះជាតិច្បាស់ជាទទួលជ័យជំនះជាពំខានអញ្ចឹងយើងមិនចាំបាច់ធ្វើអីទៀតទេពេលណាគេដោះលែងលោកកឹមសុខាហើយដាក់ទូនយោបាយទាំងអស់ហើយពេលណាដែលមានការជានីថាគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញហើយចូលរួមក្នុងការបោះឆ្នោតបាទអញ្ចឹងលក្ខខណ្ឌនឹងនៅមានតទៅទៀតបើគ្រាន់តែដោះលែងលោកកឹមសុខាហើយមិនដោះលែងសកម្មជនដទៃទៀតហើយមិនអនុញ្ញាតឲ្យមានការចូលរួមរបស់ឆ្នោតដោយត្រឹមត្រូវទេនោះក៏ចលនានេះនៅតែដំណើរការដដែលច្បាស់ហើយពីព្រោះរឿងនេះមិនមែនជារឿងបុគ្គលទេជារឿងជាតិយើងដោះស្រាយបញ្ហាបុគ្គលល្អហើយផ្ដល់យុត្តិធម៌ជូនជនរងគ្រោះជាបុគ្គលល្អហើយប៉ុន្តែត្រូវមើលវែងឆ្ងាយវែងឆ្ងាយនេះគឺតម្រូវឲ្យមានដំណោះស្រាយដំណោះស្រាយតាមបែបបទប្រជាធិបតេយ្យគឺឲ្យប្រជារាស្ត្រខ្មែរជាអ្នកសម្រេចប្រជារាស្ត្រខ្មែរជ្រើសរើសមេដឹកនាំតាមរយៈការបោះឆ្នោតពិតប្រាកដដោយមានការចូលរួមពីគណៈបក្សសង្គ្រោះជាតិឯកខ
បាទតាមពិតខ្ញុំធ្លាប់សម្ភាសទាំងអាដាមកឹមសុខាទាំងអាដាមសំរឹងស៊ីញឹកញយណាស់លោកទាំងពីរតែងតែនៅក្នុងបទសម្ភាសទាំងឡាយហ្នឹងតែងតែលើកឡើងថាយុទ្ធសាស្ត្ររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងគឺតែងតែបំបែកមិនឲ្យលោកកឹមសុខាមិនឲ្យលោកសំរឹងស៊ីហ្នឹងធ្វើការរួមគ្នាបានទេពីព្រោះការដែលរួមគ្នារវាងលោកសំរឹងស៊ីលោកកឹមសុខានេះគឺជាគ្រោះថ្នាក់គឺជាគ្រោះភ័យរបស់លោកហ៊ុនសែនដូចជាលទ្ធផលនៃការបោះឆ្នោតដែលកើតចេញពីការបង្រួមគ្នារវាងគណៈបកសង្គ្រោះរវាងគណៈបកលោកភ្លើងទៀនហើយនិងគណៈបកសិទ្ធិមនុស្សនឹងធ្វើឲ្យកើនកអីការបោះឆ្នោតនៅឆ្នាំ2017កន្លងទៅនេះពីខែមិថុនានេះក៏ជាភ័ស្តុតាងស្រាប់បើសិនជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅតែលេងល្បែងនេះមែនឧបមាថាលោកសំរងលោកហ៊ុនសែនត្រូវដោះលែងលោកកឹមសុខាឲ្យមានសេរីភាពឡើងវិញអនុញ្ញាតឲ្យគណៈបកសង្គ្រោះជាតិនឹងអាចចូលរួមការបោះឆ្នោតឡើងវិញក៏ប៉ុន្តែចំពោះលោកសំរងស៊ីនៅតែបំបែកដដែលលោកសំរងស៊ីមិនអាចចូលមកក្នុងគណៈបកសង្គ្រោះជាតិដដែលដូច្នេះអ្នកគ្រប់គ្រងរបស់លោកសំរងស៊ីគ្រប់គ្រងរបស់គណៈបកភ្លើងទៀននឹងអាចមានការអាក់អន់សុពន្ធចិត្តមិនបោះឆ្នោតមិនចូលរួមបោះឆ្នោតខាងគណៈបកសង្គ្រោះជាតិទេពីព្រោះថាគណៈបកសង្គ្រោះជាតិពេលនេះគឺមានតែក្រុមលោកកឹមសុខាតើលោកសំរងស៊ីហ៊ានប្រកាសថាដើម្បីប្រយោជន៍ជាតិនឹងលោកសំរងស៊ីហ៊ានប្រកាសថានឹងមិនខ្វល់ទេទុកតែលោកសំរងស៊ីបានចូលឬមិនបានចូលក៏ដោយចុះលោកកឹមសុខាធ្វើប្រធានក៏ដោយចុះលោកសំរងស៊ីហ៊ានប្រកាសថាសូមឲ្យអ្នកគ្រប់គ្រងរបស់ខ្លួនគ្រប់គ្រងលោកកឹមសុខា 100% ទេដើម្បីឲ្យមានការបោះឆ្នោតនឹងនៅតែជានិមិត្តរូបនៃការបូកបញ្ចូលគ្នារវាងសំរងស៊ីហើយនឹងកឹមសុខាខ្ញុំបានបញ្ជាក់អំបញ្ញាញហើយបញ្ហាជាតិគឺជាបញ្ហាដែលធំសំខាន់ជាងគេបំផុតមិនមែនជាបញ្ហាបុគ្គលទេមិនមែនបញ្ហាសំរងស៊ីទេឲ្យតែគេដោះលែងលោកកឹមសុខាឲ្យតែលោកកឹមសុខាដឹកនាំគណៈបកសង្គ្រោះជាតិដែលដំណើរការឡើងវិញឲ្យតែគណៈបកសង្គ្រោះជាតិចូលរួមក្នុងការបោះឆ្នោតពិតប្រាកដពេលនោះគឺខ្ញុំសូមអំពាវនាវឲ្យប្រជាបរតខ្មែរទាំងអស់បោះឆ្នោតឲ្យគណៈបក្សសង្គ្រោះជាតិដឹកនាំដោយលោកប្រធានកឹមសុខាមិនចាំបាច់មានរូបខ្ញុំក៏ដោយខ្ញុំបានលៀនលែងពីគណៈបក្សសង្គ្រោះជាតិតើខ្ញុំធ្វើជាប្រធានដើម្បីកុំឲ្យគេរំលាយគណៈបក្សសង្គ្រោះជាតិតែគេនៅតែរំលាយដូច្នេះខ្ញុំមិនត្រូវការដំណែងខ្ញុំអត់ចង់ចេញមុខទេខ្ញុំចង់ឲ្យគណៈបក្សសង្គ្រោះជាតិឈ្នះចង់ឲ្យគណៈបក្សសង្គ្រោះជាតិបំពេញបេសកកម្មរបស់ខ្លួនបេសកកម្មរបស់យើងបេសកកម្មរបស់ប្រជារាស្ត្រខ្មែរទាំងអស់គឺសង្គ្រោះជាតិយើងឲ្យទាល់តែបានបាទអរគុណចំពោះការបកស្រាយនេះឥឡូវត្រឡប់មកផែនការចំពោះមុខរបស់ចលនាសង្គ្រោះជាតិនេះវិញម្ដងក្នុងគោលការណ៍5ចំណុចរបស់លោកសំរងស៊ីដែលបានប្រកាសនៅថ្ងៃដែលប្រកាសសុពលភាពនៃចលនាសង្គ្រោះជាតិនឹងខ្ញុំបាទចាប់អារម្មណ៍ចំណុច1លោកសំរងស៊ីបានចំណុចចុងក្រោយបំផុតនឹងលោកសំរងស៊ីនេះបានប្រើភាសាថាចំណុចទី5នឹងគឺការខំយ៉ាងណាអូសទាញអ្នកដែលគ្រប់គ្រងគណៈបកប្រជាជនកម្ពុជានឹងឲ្យមកចូលរួមក្នុងចលនានឹងពីព្រោះលោកលើកឡើងថាមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលលោកហ៊ុនសែនរបស់គណៈបកប្រជាជនកម្ពុជានឹងក៏ខូចខាតប្រយោជន៍ដែរពីព្រោះថាចំពោះអំពើរបស់លោកហ៊ុនសែនដែលបំផ្លា
ាញលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជានេះពួកគាត់ខូចខាតប្រយោជន៍ដែរដូចជាពួកគាត់មិនអាចមកសហរដ្ឋអាមេរិកនឹងបានជួបជុំប្រពន្ធកូនជួបជុំកូនចៅដែលមានផ្ទះសម្បែងមានសញ្ជាតិមានមុខរបរអីនៅសហរដ្ឋអាមេរិកនេះជាដើមពួកគាត់នឹងមានការអន់សុពន្ធចិត្តហើយនឹងចូលរួមជាមួយនឹងគណៈបកនឹងចលនាសង្គ្រោះជាតិនេះក្រៅទៅពីនឹងទេក៏មានមន្ត្រីមួយចំនួនទៀតដែរដែលលោកបានរៀបរាប់ថាបានយកលុយទៅបណ្ដាក់ទុននៅប្រទេសដទៃធ្វើឲ្យប្រទេសដទៃនឹងផ្ដាល់សញ្ជាតិផ្ដាល់ passport លិខិតឆ្លងដែននេះជាដើមដើម្បីឲ្យពួកគាត់បានគេចខ្លួនចេញទៅនៅក្រៅប្រទេសលោកចង់បានពួកអស់អ្នកទាំងនោះដែលមិនពេញចិត្តជាមួយនឹងការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងដើម្បីឲ្យចូលរួមជាមួយនឹងចលនាសង្គ្រោះជាតិសំណួររបស់ខ្ញុំបាទតកតងក្នុងរឿងនេះគឺបែបនេះលោកសំរងស៊ីប្រហែលជាជ្រាបហើយប្រព័ន្ធដឹកនាំរបស់លោកហ៊ុនសែនសប្តាហ៍នេះបើភាសាអ្នកវិទ្យាសាស្ត្រនយោបាយគេហៅថាជាប្រព័ន្ធដឹកនាំមួយគឺ patron client relationship គឺទំនាក់ទំនងរវាងអ្នកដែលមានលុយមានអំណាចនឹងជាមួយអ្នកដែលនឹងក្រោមនឹងអ្នកឯងជួយអញជួយឯងវិញហើយអ្នកទាំងអស់ហ្នឹងគឺរស់បានដោយសារតែលោកហ៊ុនសែននឹងឯងមិនមានអីសោះក៏ដោយនៅពេលដែលចេះលើកជើងនៅពេលដែលធ្វើកូនជើងរបស់លោកទៅហ្នឹងគឺថាបានឡើងបុណ្យបានឡើងស័កបានឡើងទួលនីតិរហូតដល់ថ្មីថ្មីនេះលោកបានជ្រាបហើយនៅក្នុងកិច្ចប្រជុំចុងក្រោយរបស់គណៈបកប្រជាជនកម្ពុជានេះគេបានបញ្ចូលមនុស្សមួយចំនួនទៀតច្រើនណាស់ទៅក្នុងគណៈកម្មាធិការមជ្ឈមបកហ្នឹងកូនជើងមួយចំនួនអ្នកដែលនយោបាយលក់ខ្លួនដែលធ្លាប់តែធ្វើសេកសោះពីមុនមកនៅពេលដែលចេះអែបអបចេះលើកជើងមេអញ្ចឹងទៅគេចាប់ដាក់បញ្ចូលឲ្យទៅជាសមាជិកគណៈមជ្ឈិមបកអញ្ចឹងទៅដូច្នេះពួកអ្នកទាំងអស់ហ្នឹងគឺថាត្រូវជីវិតរបស់គាត់លុយរបស់គាត់ផ្ទះសម្បែងរបស់គាត់បុណ្យស័ក្តិរបស់គាត់ហ្នឹងគឺអ្វីក៏ដោយផ្សារភ្ជាប់ទៅនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទាំងអស់តើលោកមានវិធានការបែបណាទៅដើម្បីពន្យល់ពួកគាត់ដែលជីវិតរបស់គាត់ទាំងស្រុងគឺត្រូវតែបើគាត់មិនទៅធ្វើកូនជើងអែបអបលោកនាយករដ្ឋមន្ត្រីទេពួកគាត់អត់មានអីទាំងអស់តើពួកគាត់អាចនឹងផ្ដាច់ខ្លួនមកចូលជាមួយនឹងចលនាលោកសំរងស៊ីបែបណាលោកបញ្យលពួកនឹងបែបណាបាទខ្ញុំជឿថាអ្នកនៅជុំវិញលោកហ៊ុនសែនមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាគេមានស្ដុកស្ដំណាស់ទៅហើយគេចង់មានឱកាសចាយដោយគេចង់មានឱកាសមានដូចថាឱកាសឲ្យមានសេរីភាពរស់នៅក្នុងសុភមង្គលនៅកន្លែងណាដែលគេអាចមើលមុខប្រជាពលរដ្ឋបានប៉ុន្តែនៅប្រទេសកម្ពុជាសព្វថ្ងៃក្រុមការដឹកនាំរបស់លោកហ៊ុនសែនអ្នកណាក៏ដឹងដែរហើយពួកគាត់ដែលនៅជុំវិញលោកហ៊ុនសែនក៏ដឹងដែរគឺប្រជារាស្ត្រស្អប់អ្នកដឹកនាំសព្វថ្ងៃស្អប់លោកហ៊ុនសែនស្អប់របបផ្ដាច់ការស្អប់អំពើពុករលួយស្អប់ការបំផ្លិចបំផ្លាញជាតិស្អប់ការលក់ជាតិដោយលោកហ៊ុនសែនកំពុងតែធ្វើទីមួយខ្ញុំសូមអំពាវនាវដល់មនសិការស្នាហាជាតិរបស់ខ្មែរទាំងអស់មិនថានៅក្នុងគណៈបកណាគណៈបកណាទេក្នុងជំរឿនចិត្តរបស់កូនខ្មែរម្នាក់ៗគឺស្រឡាញ់ជាតិទាំងអស់ប៉ុន្តែយើងត្រូវតែធានាថាបងប្អូនទាំងអស់ពេលមករួមកម្លាំងជាមួយប្រជារាស្ត្រគឺបងប្អូននឹងមានសវត្ថិភាពបងប្អូននឹងមានសេរីភាពសូមបងប្អូនដែលនៅក្នុងជួរគណៈបកប្រជាជនសប្តាហ៍នេះកុំទៅភ្ជាប់វាសនារបស់បងប្អូនជាមួយវាសនាហ៊ុនសែនគាត់ជាជនអូក្រិដ្ឋគាត់
ាត់បានធ្វើអំពើអាក្រក់ច្រើនណាស់ក្នុងរយៈពេល33ឆ្នាំតាំងពីគាត់ឡើងកាន់អំណាចបន្តដោយយួនឈៀនពៀន33ឆ្នាំកន្លងមកហើយគឺតាំងពីផែនការកក5គាត់បានរៀបចំផែនការក5តាមបញ្ជារបស់យួនឲ្យខ្មែរទៅស្លាប់រាប់ម៉ឺនរាប់សែនអ្នកជួនមីនគ្រុនចាញ់អត់បាយគេសម្លាប់ដូចជាជាបាត់អូក្រិតមិនខុសពីខ្មែរក្រហមធ្វើប្រមាណទេផែនការក5ដែលដឹកនាំដោយលោកហ៊ុនសែនទោះនេះគឺជាទោះអូក្រិតដែលយើងហៅថាបាត់អូក្រិតប្រឆាំងមនុស្សលោកអញ្ចឹងគឺគាត់មានទោះធ្ងន់ណាស់តាំងពីដើមមកព្រោះទៅក្រោយមកទៀតថ្មីៗនេះគាត់បានរួមចំណែកក្នុងការគប់ក្របបែកនៅមុខមន្ត្រីរដ្ឋសភាធ្វើឲ្យប្រជារាស្ត្រស្លាប់យ៉ាងច្រើនរបួសយ៉ាងច្រើនគាត់បានធ្វើរដ្ឋប្រហារសម្លាប់មេតបហ៊ុនស៊ិនប៉ិចរាប់រយនាក់គាត់បាននៅពីក្រោយឃាតកម្មជាច្រើនអញ្ចឹងគាត់ច្បាស់ជាភ័យថាខ្លាចគាត់បាត់បង់អំណាចពេលណាគាត់នឹងប្រឈមមុខចំពោះតុលាការតឡាការឯករាជ្យពេលណាគាត់បាត់បង់អំណាចប្រទេសយើងមានអធិបតេយ្យធិបតេយ្យយើងនឹងរៀបចំឲ្យមានតឡាការឯករាជ្យគឺច្បាស់ជាកាត់ទោសលោកហ៊ុនសែនហើយហើយមិនមែនតែគាត់ត្រូវប្រឈមមុខចំពោះតឡាការនៅស្រុកខ្មែរតឡាការអន្តរជាតិពីព្រោះអំពើអូក្រិតដែលគាត់បានប្រព្រឹត្តគឺជាបទអូក្រិតប្រឆាំងមនុស្សជាតិមនុស្សសិលោកគេត្រូវតែដឹកគាត់ទៅកាត់ទោសនៅចំពោះមុខតឡាការអន្តរជាតិដូច្នេះគាត់ដាច់ខាតគាត់មិនព្រមចុះចេញពីតំណែងទេងាប់អីងាប់ទៅជាពិសេសជាតិយើងលិចលង់ជាតិយើងរលាយយ៉ាងណាគាត់លក់ស្រុកខ្មែរឲ្យទៅយួនឲ្យទៅចិនឲ្យគេកាត់ព្រំដែនទឹកដីយើងឲ្យទៅបរទេសបំផ្លាញប្រៃឈើប្រព្រឹត្តអំពើពុករលួយដល់ឆ្អឹងរាសខ្មែររហែនរហាមជាតិលិចលង់យ៉ាងណាគាត់អត់ខ្វល់ទេឲ្យតែគាត់បានលើកក្រែងអំណាចជាតិដើម្បីការពារសេរីភាពហើយនិងសុវត្ថិភាពរបស់គាត់កុំឲ្យគេយកគាត់ទៅកាត់ទោសអញ្ចឹងហើយបានខ្ញុំសូមអំពាវនាវទៅបងប្អូនជនរួមជាតិនៅក្នុងជួរគណៈបកប្រជាជនបងប្អូនមិនមែនជាជនអូក្រិតដោយហ៊ុនសែនទេបងប្អូនមិនត្រូវភ្ជាប់វាសនារបស់បងប្អូនជាមួយហ៊ុនសែនទេឲ្យគេកាត់ទោសហ៊ុនសែនថ្ងៃណាមួយទៅបងប្អូនអត់មានពាក់ព័ន្ធជាមួយហ៊ុនសែនដល់កម្រិតដែលគេត្រូវកាត់ទោសនោះទេដូច្នេះបងប្អូនគួរណាស់មករួមកម្លាំងជាមួយប្រជារាស្ត្រជាមួយអ្នកសាហាជាតិដើម្បីរៀបចំប្រទេសយើងឡើងវិញឲ្យមានភាពស្អាតស្អំឲ្យមានភាពយុត្តិធម៌ហើយយើងស្ដារកិត្តិយសប្រទេសជាតិយើងលោកហ៊ុនសែនបានធ្វើអំពើអាក្រក់ច្រើនណាស់ថ្មីៗនេះគាត់ធ្វើឲ្យកិត្តិយសប្រទេសយើងអាប់អោនឃើញគេមើលងាយគេថាស្រុកយើងអីតែប្រៃផ្សៃម្ល៉េះមិនមែនស្រុកខ្មែរប្រៃផ្សៃទេលោកហ៊ុនសែននេះប្រៃផ្សៃធ្វើឲ្យគេមើលងាយជាតិយើងថាជាតិយើងប្រៃផ្សៃជាតិយើងមិនមែនប្រៃផ្សៃទេជាតិយើងថ្លៃថ្នូរទេដូច្នេះសូមឲ្យបងប្អូនទាំងអស់យើងរួមកម្លាំងគ្នាស្ដារប្រទេសជាតិយើងឡើងវិញសង្គ្រោះជាតិយើងទាំងអស់គ្នាកុំលេងល្បែងជាមួយលោកហ៊ុនសែនលោកហ៊ុនសែនគាត់លេងល្បែងផ្ទាល់ខ្លួនការពារបនស័កគាត់គឺសុវត្ថិភាពរបស់គាត់ដូច្នេះយើងមិនត្រូវភ្ជាប់វាសនារបស់យើងជាមួយលោកហ៊ុនសែនទេយើងមិនត្រូវស្លាប់ដោយសារលោកហ៊ុនសែនយើងមិនត្រូវស្លាប់ជំនួសលោកហ៊ុនសែនបាទអរគុណលោកសំរេសីឥឡូវនេះខ្ញុំមានអ្នកហៅចូលមកមួយរូបពីភ្នំពេញលោកប៊ុនធឿនសូមអញ្ជើញចូលរួមជាមួយការផ្សាយយើងបាទបាទជំរាបសួរលោកពូចំណិតបាត់ហើយលោកប្រធានសំណងពីផងហើយជំរាបសួរបងប្អូនដែលនិយមតាមដានព័ត៌មានវិទ្យុអាស៊ីសេរីផងបាទបាទសូមអញ្ជើញលោកប៊ុនធឿនបាទថ្ងៃនេះខ្ញុំមិនចង់លើកសំណួរចង់សួរលោកប្រធានដែរប៉ុន្តែមិនលោកពូចំណិតបាត់បានលើកសំណួរដែរខ្ញុំចង់
និយាយថាចង់សួរហើយហើយប៉ុន្តែឥឡូវខ្ញុំមានសំណួរបន្តិចទៀតចង់សួរលោកប្រធានលោករដ្ឋមន្ត្រីគាត់បានមានសារឲ្យថាគណៈបកសង្គ្រោះជាតិមិនអាចរស់ឡើងវិញទេដាក់ឧទាហរណ៍ថាលោកប្រធានលោកយុរដ្ឋមន្ត្រីគាត់ឲ្យបង្កើតជាគណៈបកថ្មីតើគណៈបកអាចបង្កើតបានទេថាក្នុងឈ្មោះគណៈបកដែលចលនាសង្គ្រោះជាតិតើអាចបង្កើតបានទេបើសិនជាអាចតើលោកប្រធានគណៈកាហ្នឹងអាចឈរឈ្មោះជាប្រធានបកដដែលទេមិនខ្ញុំបានស្ដាប់លោកប្រធានគាត់ប្រកាសចំហរបស់គាត់ដែរហើយខ្ញុំចង់សួរសំណួរហ្នឹងតើចលនាសង្គ្រោះជាតិហ្នឹងអាចបង្កើតជាបកបានទេឧទោសបានលោកហ៊ុនសែនបានលោកយុរ៉ុនត្រីគាត់ព្រមឲ្យបង្កើតបកថ្មីបាទចង់សួរលោកប្រធានអរគុណលោកប៊ុនធឿនសូមជឿលោកសំរងស៊ីឆ្លើយសំណួរបាទអត់តើសោះដាច់ខាតគឺត្រូវមានតែគណៈបកសង្គ្រោះជាតិមួយគត់ដូចខ្ញុំនិយាយអបាញ់មិញចលនាសង្គ្រោះជាតិគ្រាន់តែមានបំណងបើកផ្លូវឲ្យគណៈបកសង្គ្រោះជាតិចូលរួមក្នុងការបោះឆ្នោតខាងមុខមិនមែនចលនាទៅប្រកាន់គណៈបកនេះគឺចលនាធ្វើការបើកផ្លូវឲ្យគណៈបកសង្គ្រោះជាតិហើយពេលណាគណៈបកសង្គ្រោះជាតិរស់ឡើងវិញមានសិទ្ធិធ្វើសកម្មភាពដូចមុនជាពិសេសចូលរួមក្នុងការបោះឆ្នោតយើងត្រូវទៅរួមកម្លាំងគ្នាជុំវិញគណៈបកសង្គ្រោះជាតិតែមួយគត់ដែលមានលោកប្រធានកឹមសុខាជាប្រធានហើយខ្ញុំធ្វើជាសមាជិកសាមញ្ញនៅក្រៅប្រទេសអ្នកគ្រប់គ្រងពីក្រៅមិនបញ្ហាទេធ្វើម៉េចឲ្យតែគណៈបកសង្គ្រោះជាតិឈ្នះនៅក្នុងប្រទេសដើម្បីសង្គ្រោះជាតិយើងឲ្យទាល់តែបានហើយកុំលេងល្បែងដែលលោកហ៊ុនសែនចង់ឲ្យយើងលេងចាំឲ្យយើងទៅបង្កើតគណៈបកថ្មីឯណាឯណីអត់ទេអត់មានបង្កើតគណៈបកថ្មីទេនៅជុំវិញគណៈបកសង្គ្រោះជាតិតែឥឡូវដោយសារគណៈបកសង្គ្រោះជាតិគាំងដោយសារគេចាប់លោកប្រធានក្រុមសខាដាក់ពន្ធនាគារដោយសារគេរំលាយគណៈបកយើងរំលាយតែលើក្រដាស់ក៏មិនពិតតែវាធ្វើឲ្យយើងជួបការលំបាកខ្លះដែរគេដកតំណែងពីអ្នកដឹកនាំគណៈបកសង្គ្រោះជាតិទាំងអស់ដែលមានតំណែងជាអ្នកតំណាងរាស្ត្រ55រូបគេដកតំណែងទាំងអស់ជនក្រុមប្រឹក្សាឃុំសង្កាត់មានទាំងមេឃុំចៅសង្កាត់ជាង5000អ្នកដែលទើបតែជាប់ឆ្នោតកាលពីខែមិថុនាឆ្នាំទៅនេះគេដកតំណែងទាំងអស់គេដេញចាប់គេតាមធ្វើបាបគេបង្ខិតបង្ខំឲ្យបញ្ចុះបញ្ចោលដូច្នេះគណៈបកជាគណៈបកពេលនេះមិនអាចធ្វើការបានទេដូចជាជាប់គាំងតែយើងត្រូវបង្កើតចលនាដើម្បីជួយគណៈបកជំរុញគណៈបកឲ្យមានជីវិតឡើងវិញឲ្យមានសន្ទុះឡើងវិញដើម្បីឲ្យគណៈបកនេះចូលរួមក្នុងការបោះឆ្នោតដឹកនាំដោយលោកប្រធានក្រុមសុខាហើយជួយឲ្យគណៈបកសង្គ្រោះជាតិទទួលជ័យជំនះបំណងរបស់ខ្ញុំមានតែប៉ុណ្្នឹងហើយបំណងចលនាសង្គ្រោះជាតិក៏មានតែប៉ុណ្្នឹងពេលណាយើងបានសម្រេចបំណងនឹងហើយគឺចលនាសង្គ្រោះជាតិចាប់ហើយបេសកកម្មទួលនីតិការងាររបស់ចលនាសង្គ្រោះជាតិចាប់ហើយយើងវិលត្រឡប់មកគណៈបកវិញទាំងអស់យើងជួយជោគជួយចៅគណៈបកឲ្យគណៈបកសង្គ្រោះជាតិទទួលជ័យជំនះដើម្បីសង្គ្រោះជាតិយើងឲ្យទាល់តែបាន
បាទលោកសំរងស៊ីធ្លាប់ប្រកាសជំហរនេះប្រមាណដងហើយហើយខ្ញុំសង្ឃឹមថាលោកប៊ុនធឿននឹងបានយល់ច្បាស់អំពីជំហររបស់លោកសំរងស៊ីនេះគឺថាចលនាសង្គ្រោះជាតិនេះនឹងគ្មានពេលណាមួយคลายទៅជាគណៈបកឡើយហើយគ្មានពេលណាមួយលោកសំរងស៊ីទៅប្រជែងធ្វើប្រធានគណៈបកជាមួយលោកកឹមសុខាទេតកតងទៅនឹងរឿងដីទៀតលោកសំរងស៊ីបានប្រកាសថាការដែលបង្កើតចលនានេះឡើងគឺថាចង់ឲ្យមានអ្នកគ្រប់គ្រងនឹងចូលរួមទាំងស្មារតីទេមិនបាច់ប្រកាសខ្លួនទៅជាសមាជិកនៃចលនានេះមិនមានការលើកស្លាកសញ្ញាមិនមានទីស្នាក់ការអីនៅភ្នំពេញទេហើយមេដឹកនាំទាំងប្រមាណរបស់ចលនានេះគឺមានតែជានិមិត្តរូបទេហើយដោយធ្វើបែបនេះលោកសំរងស៊ីបានប្រកាសថាលោកសង្ឃឹមថានឹងគេមិនអាចមករំលាយបានគេនឹងមិនអាចមកចាប់ចងពលឹងគេមិនអាចមកចាប់ចងស្មារតីនឹងបានទេក៏ប៉ុន្តែយ៉ាងណាក៏ដោយចុះនៅតែមានការព្រួយបារម្ភលោកសំរងស៊ីជ្រាបហើយនៅឯទីតាំងឯឃុំអូចាដែលមានអតីតមេឃុំរូបស្រស់របស់គណៈបកសង្គ្រោះជាតិនេះគឺមេឃុំរូបស្រស់នឹងគឺកញ្ញាស៊ិនរ៉ូសេតនឹងថ្មីថ្មីនេះមានការចោទប្រកាន់អំពីដៃគូដ៏ឆ្នើមរបស់នាងគឺលោកឈៀងវុនដែលជាសមាជិកសភានៃគណៈបកប្រជាជនកម្ពុជានឹងថានៅពេលដែលនាងអស់តំណែងមេឃុំរូបស្រស់អស់តំណែងហើយទៅបើកហាងលក់ម្ហូបនឹងហើយអ្នកដែលទៅចូលរួមនឹងសុទ្ធតែជាឧទាមហើយឧទាមនឹងប្រហែលជាលោកសម្ដៅថាក្រមពីព្រោះគេចោទថាចលនាសង្គ្រោះជាតិនឹងគឺថាជាក្រមឧទាមដូច្នេះគឺមានការចោទប្រកាន់បណ្ដាបណ្ដាហើយរហូតដល់ថ្ងៃនេះនាងរ៉ូសេតឃើញគេផ្សាយនៅក្នុងបណ្ដាញសង្គម Facebook ថានាងបានលើកផ្លាកមួយទៀតថាហាងម្ហូបរបស់នាងគឺថាទទួលអតិថិជនគ្រប់ប្រភេទលើកលែងតែឧទាមជនដូច្នេះចង់ឬមិនចង់ធ្វើត្បិតតែលោកប្រកាសថាគេចូលរួមតែស្មារតីតែពីក្នុងដួងចិត្តហើយគេមិនអាចមកចាប់ចងដួងចិត្តអីក៏ដោយចុះសូមបីតែអ្នកទាំងគួយញ៉ាំបាយនៅកន្លែងកញ្ញាស៊ីនរ៉ូសេតហ្នឹងគេចោទថាជាក្រុមឧទាមតែលោកធ្វើយ៉ាងណាដើម្បីជៀសវាងបានដើម្បីកុំឲ្យគេចោទបានលោកមានសំណូមពរបែបណាមានការផ្ដល់មតិយោបល់បែបណាដែរដើម្បីកុំឲ្យអាញាធរចោទបានបាទគេចោទគេនៅតែចោទអញ្ចឹងយើងធ្វើអីក៏គេចោទដែរតរាបណាយើងមិនគ្រប់គ្រងអំណាចផ្ដាច់ការតរាបណាយើងមិនគ្រប់គ្រងអំពើពុករលួយតរាបណាយើងមិនគ្រប់គ្រងអំពើអយុត្តិធម៌ការធ្វើបាបរាជនិងការបំភ្លេចបំផ្លាញជាតិគឺគេចាត់ទុកយើងជាខ្មាំងហើយដោយសម័យខ្មែរក្រហមអញ្ចឹងអ្នកណាមិនគ្រប់គ្រងខ្មែរក្រហមអ្នកណារងគ្រោះពីខ្មែរក្រហមហើយមើលហ៊ានតែតវ៉ាតែបន្តិចបន្តួចសូម្បីតែមានគំនិតប្រឆាំងនៅខ្មែរក្រហមចាត់ទុកថាយើងជាឧទាមហើយដូច្នេះកុំទៅចាក់អារម្មណ៍កុំទៅខ្វល់គេចាក់យើងថាម៉េចថាម៉េចគេចោទយើងថាម៉េចថាម៉េចស្រាក់ចិត្តគេចោទប៉ុន្តែសម្រាប់យើងយើងត្រូវរៀបចំសកម្មភាពដើម្បីនាំមកនឹងការផ្លាស់ប្ដូរយើងត្រូវតែបន្តការងារដែលគណៈបក្សសង្គ្រោះជាតិបានចាប់ផ្ដើមបំពេញប៉ុន្តែឥឡូវគេធ្វើឲ្យគណៈបក្សសង្គ្រោះជាតិកៀងយើងមិនអាចនៅអោបដៃយើងមិនអាចនៅស្ងៀមទេយើងត្រូវរកយុទ្ធសាស្ត្រយុទ្ធវិធីដើម្បីបន្តការងាររបស់យើងតទៅទៀតដើម្បីនាំមកនូវការផ្លាស់ប្ដូរនេះការងារផែនការសកម្មភាពទាំង5យ៉ាងដែលខ្ញុំបានរៀបរាប់ថាចលនាសង្គមជាតិនឹងធ្វើដោយមិនចាំបាច់ចេញមុខទេមិនចាំបាច់យើងទៅប្រកាសថាយើងជាសមាជិកចលនាអត់មានសមាជិកទេចលនាសង្គ្រោះជាតិត្រង់តែជាឧត្តមគតិស្នងជាតិ
ក្រំតាជាស្មារតីប្រយុទ្ធដែលមាននៅក្នុងឌួងចិត្តរបស់យើងដូច្នេះយើងនឹងចូលរួមក្នុងសកម្មភាពទាំង5យ៉ាងដែលចលនាសង្គ្រោះជាតិនិងអំពាវនាវឲ្យបងប្អូនចូលរួមតាមរូបភាពណាមួយតាមអ្វីដែលធ្វើទៅបានហើយមានសកម្មភាពខ្លះដែលគណៈបកមិនអាចធ្វើទៅបានទេគេរំលាយគណៈបកឥឡូវនេះគេតាមដានគ្រប់សពគ្រប់បែបដូច្នេះគណៈបកយើងទុកមួយឥឡូវសិនណាពេលដែលគេនៅរំលាយគណៈបកគេនៅគៀបសង្កត់នៅឡោមព័ទ្ធហោមព័ទ្ធគណៈបកយើងទុកគណៈបកមួយឥឡូវសិនណាតែយើងក្នុងនាមជាចលនាក្នុងស្មារតីជាចលនាយើងត្រូវតែបំផុសបំផុលទឹកចិត្តប្រជារាស្ត្រឲ្យងើបឈរយើងមិនអាចនៅស្ងៀមបានទេទីមួយយើងត្រូវមានតំណែងតំណងជាមួយខ្មែរគ្រប់មជ្ឈដ្ឋានទីទីយើងត្រូវតែពន្យល់អំពីបបហេតុជាតិបបហេតុសង្គ្រោះជាតិទី3យើងត្រូវតែបញ្ចុះបញ្ចោលឲ្យបងប្អូនយល់ឲ្យច្បាស់ហើយគ្រប់គ្រងហើយទី4យើងនឹងបំផុសបំផុលឲ្យបងប្អូនងើបឈរងើបឈរដោយអហិង្សាដោយសន្តិវិធីឲ្យធ្វើជាបាតកម្មឲ្យធ្វើជាកុតកម្មឲ្យចូលក្នុងយុទ្ធនាការមិនសហការជាមួយរដ្ឋអំណាចរដ្ឋអំណាចផ្ដាច់ការពុករលួយដែលចង់ឲ្យយើងធ្វើអីឬមួយសង្ឃឹមថាយើងធ្វើអីធ្វើតាមគេយើងកុំធ្វើតាមនឹងទីយើងដល់បាត់ពិសោធន៍ពីចលនាអហិង្សាដែលបានសម្រេចគោលដៅរបស់ខ្លួនតាំងពីលោកមហាត្មាហ្គាន់ឌីនៅប្រទេសឥណ្ឌាលោកណេលសុនមែនដេឡានៅអាហ្វ្រិកខាងត្បូងលោកម៉ាក់ទិនលូធើគីងនៅសហរដ្ឋអាមេរិកគឺកម្លាំងប្រជារាស្ត្រងើបឈរតវ៉ាដោយសន្តិវិធីធ្វើឲ្យអំណាចផ្ដាច់ការថយធ្វើឲ្យពួកជនផ្ដាច់ការចុះចេញពីតំណែងដោយសន្តិវិធីនឹងហើយអ្វីដែលគណៈបកឥឡូវជាប់ទាំងមិនអាចធ្វើបានចលនានឹងធ្វើចលនានឹងបំផុសបំផុលទឹកចិត្តប្រជារាស្ត្រឲ្យងើបឈរឲ្យតវ៉ាតាមគ្រប់រូបភាពហើយរហូតទៅបំផុសបំផុលទឹកចិត្តកងកម្លាំងប្រដាប់អាវុធទាហានបងប្អូនជានាយទាហានជាពលទាហានជានគរបាលបងប្អូនជាខ្មែរដែរយើងសូមអំពាវនាវសូមឲ្យបងប្អូនក្នុងជួរកងកម្លាំងប្រដាប់អាវុធគំស្ដាប់បញ្ជាជនផ្ដាច់ការបើជនផ្ដាច់ការបញ្ជាឲ្យសម្លាប់ប្រជារាស្ត្រខ្មែរស្រុតត្រង់មានកំភ្លើងយកកំភ្លើងនោះទៅបាញ់ប្រហារបាញ់សម្លាប់ប្រជារាស្ត្រដោយថាយើងធ្វើបាតកម្មយើងធ្វើកុតកម្មដោយសន្តិវិធីបើជនផ្ដាច់ការបញ្ជាឲ្យបាញ់សម្លាប់បងប្អូនប្រជារាស្ត្រស្រុតត្រង់សូមកុំឲ្យពលទាហានកូនទាហាននគរបាល PM អីហ្នឹងបាញ់សម្លាប់ប្រជារាស្ត្រយើងធ្វើចលនាបែបហ្នឹងឲ្យអំណាចផ្ដាច់ការគឺធ្លាក់ហើយពេលណាកងកម្លាំងប្រដាប់អាវុធមិនស្ដាប់បញ្ជាឲ្យបាញ់សម្លាប់ប្រជារាស្ត្រគឺប្រជារាស្ត្រងើបឈរកាន់តែខ្លាំងឡើងខ្លាំងឡើងហើយរបបផ្ដាច់ការនឹងដួលរលំពេលនោះដោយសន្តិវិធីបាទអរគុណលោកសំរិទ្ធីឥឡូវនេះមានសំណួរយ៉ាងខ្លីមួយពីលោកស្នាពីខេត្តព្រៃវែងបាទសូមអញ្ជើញលោកស្នាយ៉ាងខ្លីជាទីបំផុតពេលវេលាអស់ហើយបាទបាទពីសួរតែខ្ញុំចង់សួរថាគណៈកម្មាធិការជាតិអាចបើកឡើងវិញបានទេនៅតែថ្ងៃតែមកអត់មានគណៈបកហ្នឹងខ្ញុំយល់បងប្អូនខ្ញុំគេថានឹងទៅបោះឆ្នោតទៅអីផងបាទអរគុណលោកស្នាលោកមានសង្ឃឹមទេលោកសំរងស៊ីថាចលនានេះអាចនឹងធ្វើឲ្យសង្គ្រោះជាតិរស់ឡើងវិញចូលរួមការបោះឆ្នោតខ្ញុំជឿ 100% ឆ្នាំ2018នេះគឺជាឆ្នាំប្រាច់ប្រោះយើងត្រូវតែរៀបចំចលនានេះឲ្យខ្លាំងចលនានេះគឺចលនាប្រជារាស្ត្រខ្មែរទាំងមូលទាមទារឲ្យមានការផ្លាស់ប្ដូរឲ្យប្រជារាស្ត្រខ្មែរមានសេរីភាព
ឲ្យមានយុត្តិធម៌ក្នុងសង្គមរបស់យើងទាំងអស់គ្នាអញ្ចឹងហើយកុំឲ្យជាតិយើងលិចលង់កុំឲ្យជាតិយើងត្រូវគេលក់ខ្ទេចខ្ទីអស់បងប្អូនឃើញទេចិនយួនអីចូលមកពេញទឹកពេញដីខ្មែរយើងមិនអាចរស់នៅលើទឹកដីកំណើតរបស់យើងបង្ខំចិត្តចាក់ចេញទៅធ្វើជាពលករចំណាក់ស្រុករាប់លានអ្នកពេលនោះបរទេសចូលមកពេញទឹកពេញដីនៅស្រុកយើងជាតិយើងរលាយហើយបងប្អូនបើយើងមិនងើបឈរបើយើងមិនចាក់ដៃគ្នាបើយើងមិននាំមកនូវការផ្លាស់ប្ដូរឲ្យទាល់តែបាននៅឆ្នាំ2018នេះជាតិយើងរលាយហើយអញ្ចឹងហើយបាទខ្ញុំសូមអំពាវនាវដល់កូនខ្មែរទាំងអស់ដែលមានឈាមជ័រជាខ្មែរដែលមានព្រលឹងជាខ្មែរគ្រប់មជ្ឈដ្ឋានគ្រប់មាននេការទាំងអស់ត្រូវតែចាក់ដៃគ្នាងើបឈរតវ៉ាដើម្បីនាំមកនូវការផ្លាស់ប្ដូរហើយការផ្លាស់ប្ដូរនេះមានតែគណៈបក្សសង្គ្រោះជាតិមួយគត់ដែលអាចនាំមកនូវការផ្លាស់ប្ដូរបំណងចលនាគឺធ្វើឲ្យគណៈបក្សសង្គ្រោះជាតិរស់ឡើងវិញមានលោកកឹមសុខាជាប្រធាននៃគណៈបក្សហ្នឹងគណៈបក្សហ្នឹងចូលរួមការបោះឆ្នោតពេលណាគណៈបក្សហ្នឹងនឹងទទួលជ័យជំនះជាពំខានបាទខ្ញុំបាទសូមអរគុណលោកសំរងស៊ីជាថ្មីម្ដងទៀតដែលបានឆ្លៀតឱកាសបើមកចូលរួមក្នុងការផ្សាយផ្ទាល់របស់យើងពីក្រុងប៉ារីជាមួយការផ្សាយរបស់យើងនាវេលានេះបាទខ្ញុំបាទសូមជម្រាបលាលោកតែត្រឹមនេះបាទជម្រាបលាអរគុណបាទបាទលោកនៅនឹងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកខ្ញុំបាទជួនច័ន្ទបុត្រព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកនៅនឹងកញ្ញានិងក្រុមគ្រួសារឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណហើយនឹងសូមជម្រាបលារីករាយសុខស代